สถานการณ์หรือพอตั้งขนมสมรมเรื่องโซซอนปีดำเนินการทีมุ้ยประชันหนึ่งจนจบเจ้านุ่นจีอายุ88ปีอาตัยตะอนุเลขาปะคอมมิวนิสต์กัมพูชีหนึ่งเคี้ยวสมพรอายุ80ปีอาตัยตะประมุขรัฐในระบบกัมพูชีประยุทธ์ทัพไตบ้านประปัตเตอร์อริยะเปลี่ยนปีร้อยดอกปีไงศึกได้สันนิษฐานเหมือนจบการพิพิธศาสตร์หนึ่งดาวบ้านประปัตเตอร์อริยะเปลี่ยนดอกไงหนึ่งบัตรเดือดไงที่สามสิบมุ้ยใช้ตัวลักษณ์นำปีปอนดับใบวิดีโอไอเกซ่าได้ลุ้นแนวของฟงแต่ทุสนานี่คือดอกสองสังเกตศึกได้สันนิษฐานจงกลอยได้มันคล้ายในจมพมกองจมลุ่มจมเดียสลาตมบุ้งมุนเป็ดองจมลุ่มจมเดียชุบสมระดับใบผิวเพี้ยสาหนึ่งเรียบจ้องซาลกรองได้เติร์ปปากกาหนึ่งพักไทยที่ปรำปีใครใส่ห้าชั้นน้ำปีปอนดอกบุญสำหรับเรื่องโซซอนปีมีการจมลุ่มจมเดียได้ประชันหนึ่งนุ่นจีหนึ่งคริสมพอนยังคอยนักจมลุ่มปีดำเนินการดำเนินการที่มวยมีบทจอดประสมคันเกิดเรื่องออกกิจกรรมประชันหนึ่งมนุษย์จีดจะตั้งจันการพลัดที่ลืมในวิจิตรจนได้บังคับปีที่กลับพรมปิ้งในครั้งค่ายเมษาชนะมวยปอนประมูลโดยจะสับรั้งหายกระหม่อมเตี้ยจังปีดอกบอลเซ็งเซ็งเตี้ยหนึ่งการจบประกันอมปีการสำรับอาจจะตัดที่เฮียนซาที่นารัตขมายในตู้โปรเจริครองขัดโปสักระยะเพียรดอกไงในการเพื่อสุริยสันนธานบัดบรรจบการเป็นเพียรสารในดอกเพียรกี้ทับใบในเรื่องกระไดร่วมเมียนประฤกษ์อันยาดังบันดังรัตตวินีนั่งจงเจ้าบันทึกบัดบังหันอัมพิสไลสันธานจงกลายดอกบักล้วนในจมพมกใจกรำเชี่ยจำนวนใบรุกนั่งใจกรำอันตรายเชี่ยจำนวนปีรุกในอ้อมจำนวนแบบนี้สลัดดังบุกดังบันดังรัตตวินีนั่งสหบริยญาจับดังเรียบรอบกระในดอกบักล้วนประชันนั่งจงจอบเจ้าขยำงบชาวลังดำใบยุบชนกัมพูชีได้ยังเคยยังก้อยจีนยักยอมในตีนี่หายเพื่อฉลาดOn découvert brutalement, en l'espace de deux heures, un épisode de leur histoire, des tragédies familiales, des événements civils et si inhumains qu'ils n'auraient pas pu les imaginer. Et je me lève pour les participants qui ont choisi il y a maintenant plus de 5 ans.ឆ្នាំមុនក្នុងការចូលរួមយ៉ាងសកម្មក្នុងការជំនុំជម្រះក្តីនេះហើយតំណាងឲ្យជនរងគ្រោះផ្សេងទៀតទាំងអ្នកនៅរស់រានមានជីវិតនិងអ្នកបាត់បង់ស្លាប់បាត់បង់ជីវិតទៅហើយខ្ញុំងប់ឡើងដើម្បីអ្នកស្លាប់បាត់បង់ជីវិតដែលសម្ដីអ្នកផ្សេងនិងជាពិសេសសម្ដីរបស់ដើមម្ដងរដ្ឋប្រវេណីបានធ្វើឲ្យរស់ឡើងវិញនៅក្នុងសវនកម្មនេះក្នុងរយៈពេលមួយដ៏ខ្លីខ្ញុំសូមបួងសួងឲ្យការជំនុំជម្រះនេះផ្ដល់សេចក្តីថ្លៃថ្នូរបន្តិចវិញដល់អ្នកដែលបានស្លាប់បាត់បង់ជីវិតទាំងនោះនៅថ្ងៃទី17ខែមេសាឆ្នាំ1975ជនជាប់ចោតនួនជាខៀវសំផននិងសហការីរបស់ពួកគេបានបង្កើតរដ្ឋទាសករដំបូងនៅក្នុងយុគសម័យទំនើបពួកគេបានបញ្ជានិងរៀបចំបណ្ដេញប្រជាជនចេញឲ្យអស់ពីទីក្រុងនិងទីប្រជុំជននានានៅទូទាំងប្រទេសកម្ពុជាពួកគេបានកំទេចផ្ទះសំបែងនិងបំបែកបំបាក់គ្រួសារព្រមទាំងគៀងប្រជាជនដែលត្រូវគេជន់លៀសរាប់លានអ្នកឲ្យទៅក្នុងសហករជនបទនៅពេលទៅដល់សហករប្រជាជនទាំងនោះត្រូវបានគេឃុំខ្លួនដកហូតសិទ្ធិសេរីភាពជាមូលដ្ឋានរបស់មនុស្សទទួលរងការធ្វើបាបទាំងផ្លូវកាយនិងផ្លូវចិត្តនិងត្រូវបានបង្ខំឲ្យរស់នៅក្នុងស្ថានភាពដ៏ភ័យរន្ធត់ដើមបណ្ដងរដ្ឋវិញ្ញីក៏ទទួលរងនៅការភ័យរន្ធត់ជាខ្លាំងនៅពេលដែលមាននៅអំឡុងពេលនៃការជំនះនោះដោយឃើញសាកសពត្រូវបានគេបោះបង់ចោលនៅតាមផ្លូវមនុស្សចាស់ចាស់កំពុងដេកស្លាប់ដោយគ្មានជំនួយការជំនះទាំងនេះគឺដើម្បីពង្រឹងអំណាចរបស់បកកុម្មុយនីសកម្ពុជានឹងការការពារមេដឹកនាំក្នុងនោះរួមមានជនជាប់ចោតទាំងនេះពីខ្មាំងឬអ្នកដែលត្រូវបានគេចាត់ទុកថាជាខ្មាំងដូច្នេះការជំនះធ្វើឡើងគ្មានចង់បានអ្វីក្រៅតែពីអំណាចសាមិទ្ធវិការពីក្តីអង្គជំនួយប្រជាស្រាធំបងក៏បានស្ដាប់សហមិទ្ធវិការពីក្តីផងដែរអំពីការផ្លាស់ទីលំនៅប្រជាជនទាំងពីរដំណាក់កាលនៅក្នុងឆ្នាំ1975ខ្ញុំក៏សូមបន្តទៅការចោទប្រកាន់វិបត្តិអំពីអមនុស្សធម៌តាមរយៈការជំនះប្រជាជនដោយបង្ខំការចោទប្រកាន់នេះគឺពុំបានជំរះទៅមន្ទិលសង្ស័យរបស់តុលាការដោយផ្អែកទៅលើហេតុផល2យ៉ាងដែលអាចដែលយើងខ្ញុំបានបញ្ជាក់យ៉ាងច្បាស់នៅក្នុងសារណា
ធ្វើសេចក្តីសន្និដ្ឋានបញ្ចប់របស់យើងខ្ញុំគឺទី1ការបំលាស់ទីគឺពុំបានធ្វើឡើងដោយបង្ខំទេហើយទី2គឺថាវាមិនបានកើតឡើងនៅក្នុងកាលៈទេសៈដែលធ្វើឲ្យវាคล้ายជាបាត់អក្រិតឡើយអ្វីបើមានការខំប្រឹងប្រែងរបស់សហប្រញ្ញាដែលបានសរសេរនៅក្នុងសេចក្តីសន្និដ្ឋានរបស់ខ្លួនថាជនត្រូវចម្លៀសនៃការចម្លៀសប្រជាជនដំណាក់កាលទី2ត្រូវបានបង្ខំក៏ពិតមែនតែភាពជាក់ស្ដែងនៅតែបង្ហាញថាជនទាំងនោះភាគច្រើនបានស្ម័គ្រចិត្តធ្វើដំណើរទៅភូមិភាគពីយកដោយខ្លួនឯងឬក៏ពួកគេសប្បាយចិត្តចង់និងមានបំណងចង់ធ្វើដំណើរទៅភូមិភាគពីយកនោះការជំរុញប្រជាជនទី1ក៏ដូចជាទី2ដែរបង្ហាញអំពីចំណុចដែលថាវាខុសពីអ្វីដែលសហប្រញ្ញាលបានលើកឡើងហើយនិងខុសពីដីការដំណោះស្រាយគឺថាវាមិនមែនជាចេតនាមួយមកក្រក់ទេគឺវាជាស្ថានភាពគឺជាវិធានការមួយដើម្បីដោះស្រាយបញ្ហាសេដ្ឋកិច្ចនៅកម្ពុជាលោកប្រធានលោករិទ្ធិសិទ្ធិក្រមការទម្លាប់ក្របៃដបអាមេរិកក៏ធ្វើឲ្យមានការប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់គោលនយោបាយរបស់បកកុម្មុយនីកម្ពុជាទាក់ទងនឹងការបង្ការសហគមន៍កសិកម្មពួកគេបានបង្ហាញអំពីការពិតថាប្រទេសកម្ពុជាប្រឈមនឹងគ្រោះមហន្តរាយសេដ្ឋកិច្ចដោយសារតែការបំផ្លាញទៅលើរចនាសម្ព័ន្ធសេដ្ឋកិច្ចដោយការទម្លាក់ក្របៃរបស់អាមេរិកខ្ញុំមិនដែលប្រាថ្នាឬក៏បានសម្រេចជំលៀសប្រជាជនអ្វីទាល់តែសោះហើយខ្ញុំក៏មិនដែលប្រាថ្នាឬសម្រេចឲ្យមានការកាប់សម្លាប់អ្វីទាល់តែសោះជំនឿខាងនយោបាយរបស់ខ្ញុំអ្វីដែលខ្ញុំបានខិតខំធ្វើសកម្មភាពជាហូហែកន្លងមកនេះគឺដើម្បីការពារអ្នកទុនខ្សោយគឺដើម្បីឲ្យគេគោរពនៅសិទ្ធិដ៏ជាមូលដ្ឋានរបស់ពួកគេហើយដើម្បីប្រទេសជាតិយើងកម្ពុជាយើងមានភាពរឹងមាំនិងឯករាជ្យបរិបូរណ៍សហប្រតិញ្ញាបានលើកតម្លៃកោថាផោះតាំងបានបង្ហាញឲ្យឃើញយ៉ាងច្បាស់ថាជនជាប់ចោតទាំងពីររូបបានដើរតួនាទីយ៉ាងសំខាន់នៅក្នុងសហអក្រិតកម្មរួមលោកនួនជានៅថ្ងៃទី22ខែតុលាប្រហែលជាម៉ោង 9:30 នាទីគាត់បានទទួលស្គាល់ថាគាត់គឺជាអនុលេខាបកកុម្មុយនីស្តកម្ពុជាគាត់ឯកភាពថាគាត់បានចូលរួមនៅក្នុងការបណ្ដេញប្រជាជនចេញពីទីក្រុងភ្នំពេញគាត់បានយល់ស្របថាគាត់បានឯកភាពនៅក្នុងសេចក្តីសម្រេចលើការសម្លាប់ជនមហាក្បត់ក៏ប៉ុន្តែសហមេតិវិការពីក្តីបានជំទាស់ទៅនឹងការចាប់ប្រកាន់របស់សហប្រញ្ញាដែលថាជនជាប់ចោតមានទូរនីតិសំខាន់ក្នុងការបង្កើតនិងអនុវត្តគោលនយោបាយអុក្រិតមិនថាសហប្រញ្ញាមិនថាចក្រមសើមគិតទេគឺមិនមានមិនបានបង្ហាញឲ្យច្បាស់លាស់ថាមនុស្សនៅក្នុងបករອບបញ្ចូលទាំងលោកនួនជានោះបានធ្វើការជំលៀសប្រជាជនដោយបំណងក្នុងការបង្កស្នាមរបួសដល់ប្រជាជនដែលត្រូវចម្លៀសដោយសារតែពួកគាត់គេបាក់មានខ្សែរយៈជាមួយរបបខ្មែរសាធារណរដ្ឋឬដោយសារជាប្រជាជនថ្មីនោះទេគ្មានភស្តុតាងណាបញ្ជាក់ថានួនជាចូលរួមក្នុងការឯកភាពគ្នាក្នុងការបង្កើតគម្រោងការបញ្ជាឬញុះញង់ឲ្យមានលក្ខខណ្ឌដើម្បីធ្វើទុកបុកម្នេញដោយមូលហេតុនយោបាយដោយសហប្រញ្ញាបានលើកឡើងនោះឡើយតកតងទៅនឹងការជំលះដំណាក់ការទី2យើងមានផោះតាងមិនអាចជំទាស់បានទេមកខាងខាងប្រញ្ញាក៏បានជំទាស់ដែរថាខៀវសំផនកាលនោះគាត់នៅបរទេសទេតកតងការជំលះលើកទី2នេះ
នៅពេលដែលគេធ្វើសេចក្តីសម្រាប់ជំនះប្រជាជនដំណាក់កាលទី2នេះគាត់នៅបរទេសទេហើយគាត់ déplacement de population ហើយនៅទីនេះមិនមានអ្នកណាបង្ហាញផ្ោះតាងណាមួយថាបង្ហាញថាគាត់បានចូលរួមក្នុងការអនុវត្តនៃការជំនះប្រជាជនលើកទី2នេះទេ déplacement រយៈពេល4ថ្ងៃដែលតម្រូវឲ្យក្រុមមេធាវីការពារក្តីទាំងពីរក្រុមធ្វើសេចក្តីសន្និដ្ឋានបិទបញ្ចប់ការពិភាក្សាដេញដោលក្រុមមេធាវីបានអះអាងថាកូនក្តីរបស់ពួកគាត់មិនពាក់ព័ន្ធទៅនឹងអុក្រិតកម្មឬបានដឹងអំពីអំពើអុក្រិតដែលសហប្រញ្ញាបានលើកឡើងនោះទេលោកខៀវសំផនមិនមានតួនាទីក្នុងការធ្វើសេចក្តីសម្រេចក្នុងនាមជាសមាជិកនៃគណៈអចិន្ត្រៃយ៍ពេញសិទ្ធិនោះឡើយប៉ុន្តែលោកខៀវសំផនគឺជាបញ្ញជនដែលគាត់មិនបានឆ្លងកាត់តួនាទីជាប្រធានភូមិភាគពីមុនមកទេនេះអាចបញ្ជាក់ឲ្យឃើញថាលោកខៀវសំផនបានទទួលតំណែងដោយសារតែប្រជាប្រិយភាពដែលបកគមនីសកម្ពុជាត្រូវការប្រើមិនមែនតាមរយៈការតស៊ូលោកដំនោះទេនៅក្នុងសន្និការនេះសហប្រាជ្ញអាញាបានបង្ហាញថាលោកនួនជាមនុស្សសាហាវដែលគោលបំណងរបស់គាត់គឺដើម្បីបង្កើតរដ្ឋទេសកលក្នុងប្រទេសកម្ពុជាជាការពិតណាស់គាត់ស្រឡាញ់ប្រទេសរបស់គាត់និងប្រជាជនរបស់គាត់ហើយគាត់បានលះបង់ខ្លួនដើម្បីការអភិវឌ្ឍប្រទេសចំពោះលោកនួនជាការចោទប្រកាន់ទាំងនេះពិតជាមិនគួរឲ្យនឹកស្មានដល់មែនលោកស្រីចក្រមដោយខ្ញុំបានជម្រាបជូនរួចហើយខ្ញុំក្រោកឈរនៅពេលនេះដើម្បីការពារសុភមង្គលរបស់ម្នាក់ដែលត្រូវគេលាបពណ៌ឲ្យខ្លាចជាបិសាចឥឡូវនេះនៅពេលដែលពណ៌ត្រូវរលុបបាត់អស់យើងនឹងឃើញយ៉ាងច្បាស់ថាសុភមង្គលនោះគឺលោកខៀវសំផនដ៏ស្អាតស្អំដែលអង្គជំនុំជម្រះត្រូវតែឲ្យរួចខ្លួនពីបាត់ចោតនិងផ្ដល់សេរីភាពជូនលោកវិញសូមអរគុណដែលយងលើផុសតាំងជាឯកសារនិងសហការនានាដែលបានបង្ហាញជូនតុលាការក្នុងពេលជំនុំជម្រះក្តីសហប្រិយអញ្ញាបានគូបញ្ជាក់ថាជនជាប់ចោតនួនជានិងខេសំផនគឺជាផ្នែកនៃការធ្វើសេចក្តីសម្រេចនៅក្នុងសហអក្រិតកម្មរួមការអាងដល់ទូលំទូលាយទូលំទលាយមិនមែនថាលោកខៀវសំផនជាមេដឹកនាំទេហើយគាត់ក៏មិនបានចូលរួមក្នុងបាត់អក្រិតនៃសហអក្រិតកម្មរួមដែរប៉ុន្តែគាត់បានក្លាយទៅជាបុគ្គលដែលជាឋានៈដឹកនាំនៅក្នុងរបបនោះហើយដើម្បីបានគាត់មិនមានគុណវុឌ្ឍិគាត់អះអាងថាគាត់ជាបញ្ញាជនមិនអាចធ្វើបានទេតើមានតែខៀវសំផនម្នាក់ដែលជាបញ្ញាជននៅក្នុងបកគមនីកម្ពុជាតើមានអ្នកណាផ្សេងទៀតទេគឺមានគឺសុនសេនអៀងសេរីនួនជាកុយធួនបាទមានមនុស្សច្រើនទៀតបន្ទាប់ទៀតដែលសុទ្ធតែជាបញ្ញវន្តដែលជាអ្នកមានការអប់រំខ្ពស់ហើយខៀវសំផនក្នុងករណីនេះមិនមែនជាមនុស្សពិសេសថាជាបញ្ញាជននោះទេជនជាប់ចោតនួនជាភាគច្រើនបានតាមដានកិច្ចដំណើរការជំនុំជម្រះក្តីទាំងមូលពីបន្ទប់ឃុំខ្លួនខាងក្រមសាស្ត្រសវនាកាសដោយបញ្ហាសុខភាពបានសម្ដែងនឹងអារម្មណ៍ទទួលខុសត្រូវខាងសិលធម៌ចំពោះការឈឺចាប់របស់ជនរងគ្រោះប៉ុន្តែបានបញ្ជាក់ថាគាត់មិនបានប្រព្រឹត្តអក្រិតកម្មដែលបានចោតមកលើរូបគាត់នោះទេទោះបីជាយ៉ាងណាខ្ញុំនៅតែសម្ដែងនៅការសោកស្ដាយជាទីបំផុតនិងសូមទទួលខុសត្រូវផ្នែកសិលធម៌ចំពោះជនរងគ្រោះទាំងអស់និងប្រជាជនកម្ពុជាទាំងមូលដែលបានទទួលរងគ្រោះក្នុងរបបកម្ពុជាប្រជាធិបតេយ្យជាការពិតសម្រាប់ប្រវត្តិសាស្ត្រទាំងគោលនយោបាយទាំងមេគានឹងទាំងផែនការរបស់ចលនាបកកុម្មុយនីសកម្ពុជាបានបង្កើតឡើងក្នុងគោលបំណងតែមួយគត់គឺរំដោះប្រទេសជាតិនិងប្រជាជនឲ្យរួចផុតពីអាណានិគមនិយមចក្រពត្តិនិយមនិងការជិះជាន់កេងប្រវ័ញ្ចភាពក្រីក្ររត់ទីបំផុតគ្មានការជ្រៀតជ្រែកនិងការឈ្លានពានពីប្រទេសជិតខាងពិសេសពីប្រទេសវៀតណាមវិនិច្ឆ័យកម្មដែលកើតឡើងក្នុងរបបកម្ពុជាប្រជាធិបតេយ្យដោយសារមូលហេតុដូចខាងក្រោមទី1អ្នកដឹកនាំរបស់បកកុម្មុយនីសកម្ពុជា
chứ rơ rơ cầm ma phì ba mùi chùm luôn khó đói nẹ khá lạc bọt nẹ khá lạc cắt đọc mình bán pi miệng kia rồi bọc bạc hơi nẹ đất nóm rồi vô tại cách ca nâu ti krong phần bình mình sâu bán chóc tam xã hạ có ói bán chọc lọc tí pi miên mê đất nóm phù mì phía đông bán xoay giật nâng cầm ma phì ba mùi chùm luôn chia nẹ nghe bằng cóp rồi bỏ Việt Nam, nâng Amrit để bắt bắt vật. Bộ kế ban thơ sẽ có một phép bóng phát bóng phán cho lần nào bạc công nghiệp Campuchia, bởi chia chôn Campuchia, nâng bởi tế Campuchia. Chúng bước chân chọc chọc khi xong phòng vinh, còn bác bình chạm về chú sản nạng nhiều khơi là bác quạt chỉ thuê đoàn tiết thá, quạt họ chất chúng bước ca trong lần phía đặc đấy nì. Đói, quạt lên miên tùm lục chất, tự ông trong lần phía đặc bị xong anh không thể là ca Campuchia to từ tiết thái. Vì bước, vì rút tập hiệu đồ bỏ quát, hát đối chiếc tập bán kỳ cầm nọt lúc chỉ muốn rút tập hàng. Còn có bán cho bà can phong đá, thả ở bộ tòa có, bán rộng lốc lưu sức đồ bỏ quát, để tới từ tụ bán ca trong nguồn nhạc, bỏ cộp đồ dụng tệ thuộc. Chồng miên à rộng thả, tôi bây, chồng không thì dây bình dụ dàng nào có đôi, có cái nơi tay mình dốc chất đạc, tục đạc sẽ đập chồng lời, tí tự bình. Nhóm miên là rộng thả, quê na chồng thì dễ. Kê rít tại chọn cầm hân nâng chồng càng tạc lăng lăng tự kiệt. Đôi chân này, chồng kết thả, chồng mình bách thao là nguồn. Tư nì dễ bình dươn, nẹ bàn đài chồng sẽ đập chồng như thế. Nếu đi tìm trong cáo để cả thứ sẽ lấy sang lần tháng bật bình chóp cao vì phía xa đánh đau rồi bọc luôn. Xa hạ và lấy ở nhà, bán xa xa sông, ở đoán tiêu tốt chân chọc chọc, nuôn chì, nâng khi sống phón, đã phón thành địa kia ở một chì vật. Hỏi, cơ động đáp bởi nâng đoạn bạc vì ní, bán xa cầm rô sống lón trong nôn đọc bây cầm rốn. Sống đáp bởi đó chú đang bởi nâng đoạn bạc vì ní, và xin bởi chân chọc chọc, trời bán được khuyên thá, miễn phí rất thập hiệp. Cầm rô sống lón chẳng ní, trời bán bán trái chỉ bây phép sống khăn, bẹp bọn. Cá tròn chấm nâng cao rộng lất, cá sát đá đi tệ xăm và tía, ai cả sát nâng cao ổng rộng. Chúng tôi chọc chọn miền bí rốt thực hiệp bí ủng rất cầm để bộ quạt chọc được cán đại gia để bộ quạt châu rộng nâng thả ủng rất cầm rộng. Ủng rất cầm cực rộng tiếng ơ, đại bàn bộ phật láng cứ đầm bay xâm rách cho tam cô bấm nông ủng rất bỏ vụ kỳ. Bộ quạt miền bí rốt thực hiệp khúc vị mà tệ sẵn sài. Nhưng khi nhóm xôm ai đã tổ chúng tôi chọc chọn bí rốt ai chọc bọn này kia ở mùi chì vật. Sầm rạp, cầm rôn tổng ổn đi. Mê tử vi đang bởi đoàn đoàn bình ý. Xông thua ca, sân à xông, ai ổn chung chung rè. Mê tà, tí mùi. Từ tùa xóa chìa phơ ca, nơi ca khôi khát, đại bàn từ tùa rôn đang bởi đoàn đoàn bình ý. Tha chìa phát bạc nơi ưu khách tử cắm, đại chung chọc chào, nâng trâu bàn tiệt tục. Tí pi, chìa chẩm bóng. Bằng khóm ai bộ cô đại trâu bàn bạc ca tha miên bì rụt tập hiếp. Ai chú chô xâm non, đại bàn từ tùa rôn. Nâng khăn ông cả nơi đã gây gó, sản xuất mọi ông chung dưới này xâm rạch thà xâm nông nâng trớ ảnh vọt nâng bắt đầu thả vị ca đào tạp tài chuẩn. Nâng khách trong cơ đáo để ca thuốc sức lấy sản lần thát bằng chóp ca vị phía sản đánh đầu, cơ đông mê thử vị ca phía cơ đấy, bàn án sức lấy sản lần thát rồi bọc luôn, đã án án vì phía khí miên tốt. Rồi bọc con cơ đấy, rồi bọc luôn. Khăn ông cơ đọc khăn này ca chung liên lực tìm mùi, lực tìm pi. Rồi có khăn ư tùa bộ chơi này, à vây đại thuốc đầm nay robot quát, đầm nay khail, opaket như, ta tam rịa thằng oan ấy ta oan lục lục say cam tram anh khơi thằng quát ban châu rùm đau vì sợ tập hiệp rồi còn miền mặt châu bài ấy thế, chậm lái cứ tha oan miền thế bà sân kia oan lục lục say cam tram mà rô mình khơi như thế cứ tha trợ đọc lên quát. Tam rịa sau ta cani. Bạn bình chế dàng cho bà thà, khả nhũng, mình miên cá cho bẹp bân, khả nông ca bà phết bọt lắm ơ, đôi lô, lúc xa rây xa hạ bà rây á nhá chót bà can nô tê. Ní dê ơi khả lấy, tấu cứ khả nhũng, mình miên tô vây, tẹt tôn nâng cá chót bà can, đôi đại bàn lược lãng nô tê. Cá cho mình đặt đây, nơi xung đồng rương xô xô phi đồng đạc ca tì muối, bàn bà phết tới, đời pháp bế sở rốc, bí rối mà phải bí thật ngày. Khi nông nút, bí rối đọc bí thật ngày, cứ chia rỉ dạp bí, nên sắp ra ca lượng hỏa tán.
ហើយ10ថ្ងៃគឺជារយៈពេលនៃការធ្វើសេចក្តីសន្និដ្ឋានបិទបញ្ចប់ការពិភាក្សាដេញដោលអង្គជំនុំជម្រះបានស្ដាប់សាកសួរអ្នកជំនាញនិងដើមបណ្ដឹងរដ្ឋវិនិច្ឆ័យសរុបចំនួន92រូបដែលបានចូលរួមស្វែងរកការពិតនិងយុត្តិធម៌គាត់មកធ្វើចំពោះខ្ញុំជាកូនក្មេងអង្គជំនុំជម្រះបានទទួលយកជាភស្តុតាងនៅឯកសារចំនួនជាង 4,000 ឯកសារដែលរួមមាន 166,500 ទំព័រសារក្រមនៃសំណុំរឿង002ដំណាក់កាលទី1នេះនឹងប្រកាសនៅព្រឹកថ្ងៃប្រហោះទី7ខែសីហាឆ្នាំ2014វេលាម៉ោង9ព្រឹកនៅក្នុងសាលសវនកម្មធំនៃអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាប្រសិនបើមានការប្រន់ទាទុះសេចក្តីសម្រេចលើការកំណត់ទោសទណ្ឌនិងសំណើសុំសំណងរដ្ឋវិនិច្ឆ័យក៏នឹងត្រូវប្រកាសផងដែរគ្រប់ស្ថានីយ៍វិទ្យុនិងទូរទស្សន៍ក្នុងស្រុកនឹងធ្វើការផ្សាយផ្ទាល់ពីព្រឹត្តិការណ៍ជាប្រវត្តិសាស្ត្រនេះអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជានឹងផ្សាយផ្ទាល់ផងដែរតាមរយៈគេហទំព័រ www.eccc.gov.kh